សពរបស់សុជនខេត្តកំពង់ឆ្នាំងផ្ដាល់ម៉ូតូនិងគ្រឿងឧបភោគបរិភោគដល់គ្រួសារឃុនសុខកំពង់ចិញ្ចឹមនិងព្យាបាលស្រ្តីវិបលាសស្មារដីលោកគិតច័ន្ទរតនាហើយលីប៉ុងជាសពរបស់សុជននៅខេត្តកំពង់ឆ្នាំងរួមដំណើរដោយលោកម៉ាក់សុលីមនិងលោកឈួនស៊ីថាន់នៅថ្ងៃទី5ខែមេសាឆ្នាំ2022នេះបាននំយកអំណោយសពរបស់សុជនយកទៅផ្ដល់ជូនលោកស្រីឃុនសុខនិងលោកអៀនហ៊ួន ដែលកំពុងទទួលបន្តក្នុងការព្យាបាលនិងចិញ្ចឹមជនដែលមានវិប្លាសមារដីស្ថិតនៅភូមិអូរងឃុំជ្រៃបាក់ស្រុករលៀបឯខេត្តកំពង់ឆ្នាំង។លោកស្រីឃុនសុកហេងបានឲ្យដឹងថាបច្ចុប្បន្ននេះគ្រូសារបស់គាត់កំពុងទទួលបន្តក្នុងការថែទាំនិងព្យាបាលដល់ជនវិប្លាសមារដីចំនួន12នាក់ដែលជាស្ត្រីនិងក្មេងស្រីដែលកន្លងមកពួកគាត់បានដើរអណថានៅទីសាធារណៈភ ieck ច្រើននៅក្រុងកំពង់ឆ្នាំង។ នឹងបានរំគ្រោះដោយការរុំលូបបំពីនដែលមានភៀបលំបាក់វេទនាបំផុតដោយក្តីអាណិតអាសូរចំពោះជនវិបលាស្មារដីនេះគាត់ក៏បានមានគណិតប្រមូលពួកគាត់មកថែទាំនឹងព្យាបាលក្នុងចំណោមជនវិបលាស្មារដីទាំងអស់នេះមានមួយចំនួនមានសុខភាពល្អប្រសាជាមុនចំណែកឯស្ថានភាពបញ្ញាស្មារដីក៏បានល្អប្រសើរវិញផងដែរក្រោយពីបញ្ញាស្មារដីជនវិបលាស្មារដីបានប្រសាហើយក៏មានអនាព្យាបាលមកសុំយកទៅថែរក្សាបន្តវិញ លោកស្រីបានបច្ចេកទេសថាបច្ចុប្បន្ននេះក្រមគ្រូសាសកតមិនមានអង្គការឬស្ថាប័នណាបានជួយគាំទ្រនោះទេគឺរรอការចំណាយគឺក្រមគ្រូសាសរបស់គាត់បានចំណាយផ្ទាល់តែម្ដងក្នុងការគ្រប់គ្រងនិងថែទាំដូចនេះក៏សូមអំពាវនាវដល់សប្បុរសជននិងអង្គការស្ថាប័នផ្សេងឡាយដែលមានចិត្តសប្បុរសចូលរួមជាមួយគ្រូសាសលោកស្រីដើម្បីជួយរួមក្នុងសកម្មភាពនេះបន្តទៀតលោកគិតចាន់រតនាហៅលីប៉ងជាសប្បុរសជនបានឲ្យដឹងថាក៏ឡងមកក្រមការងាររបស់លោក តែបានធ្វើសកម្មភាពមនុស្សធម៌ជាច្រើនដល់សង្គមដើម្បីជាការជួយរំលែកដល់អ្នកជួបការលំបាកខ្វះខាតដល់ប្រជាពលរដ្ឋហើយការផ្ដល់អំណោយជាមតោនិងអង្គរនាលថ្ងៃនេះគឺបានជួយសម្រួលដល់ការលំបាករបស់ក្រុមគ្រួសាររបស់លោកស្រីឃុនសុកហេងនិងលោកអៀនហ៊ូនដែលកំពុងមានដំណើការចាំបាច់ក្នុងការបម្រើការងារនេះជួយដល់ជនវិបลาสមរ្តីលោកគិតច័ន្ទរតនាបានឲ្យដឹងថាសកម្មភាពរបស់លោកស្រីគឺជាសកម្មភាពដ៏ល្អនៅក្នុងសង្គម ដែលធ្វើឡើងដោយទឹកចិត្តស្មោះពិតពីដោយបានបរិច្ចាគនៅថនធានផ្ទាល់ខ្លួនជួយដល់ជនវិបលាសស្មារតីនេះហើយលោកនឹងធ្វើការផ្សព្វផ្សាយដល់សបតិជនដទៃទៀតដើម្បីចូលរួមក្នុងសកម្មភាពដើម្បីជួយដល់លោកស្រីលើការថែទាំនិងព្យាបាលជនវិបលាសស្មារតីដើម្បីសម្រាលដល់ការចំណាយប្រចាំថ្ងៃអํานวยដល់បានផ្ដល់ជូននេះមានម៉ូតូ Max Today មួយគ្រឿងអង្គរ100 kg ទឹកត្រី Piyu ទឹកស្អីវ Piyu មានពីកែ